โอเคแสดงว่าสังคมการอัพเมนทั้งไงนี้อัพเมนจังบางแห่งปีตกอัพได้ตัวตัวบานกาต่อสาต่อที่ต่อสาสาสาปีสิบพิบในรีนะ most complimented fragrances for men นะสมัยบุรุษจังยี่ตะเพียงไม่บานหายยี่ตอบได้อัพเมนบางแห่งโดยยี่ยังคือเตะทีนสิบพิบในรีนะประเดี๋ยวยังมันเตอร์ใส่ใส่คือกดចាប់អារម្មណ៍យើងគាត់សរសើរយើងក៏អប់ឈ្ងុយបើមិននិយាយក៏គាត់គិតក្នុងចិត្តចឹងដែរណាតោះយើង let's go ក្រោយតែឃើញសភាពអរ៉ាប់គាត់ជិះស្គាល់ហើយគឺ Versace Eros ណាហើយនៅក្នុងដាវ format នេះគឺ order parfum ណា EDP ដល់ពេញកណ្ដាលហើយ format គាត់ថាអានេះគឺជាទឹកអស់មួយដែរគេហៅថាស្អីស្អីក៏ជួយចិត្តណាទោះបីថាមានគេប្រើយ៉ាងច្រើនណាអញ្ចឹងមិនប៉ិតប៉ុន្តែវានៅតែគេថា king ណានៅទីជាស្ដាច់មួយហើយបាញ់ចូលក្លឹបចូលអីគឺកប់សេរីហ្មងតើអត់ប្រើអីក៏បានដែរយើងចូលចិត្តអ្នកនេះវាផ្អែមសិចស៊ីមិនប៉ិតប៉ុន្តែយើងប្រើអត់តែយើងចិត្តប្រើប្រើបានទាំងអស់ហើយនេះគឺទទួលបានការរសារក៏ដូចជាតេកទីនៅចំណាប់អារម្មណ៍សុភមនារីច្រើនមែនទែនណាពេលដែលយើងបាញ់អាហ្នឹងទៅហើយ Yeah just get EDP ព្រោះតម្លៃវាសមនឹងគុណតម្លៃណាបើចង់ជាប់បានយូរជាងហ្នឹងទៀតយក perfume ទៅគាត់ថា EDP គឺវាជាប់យូរស្រាប់ហើយណា Azaro the most wantedអ្នកបាត់ទេបង្ខំអញ្ចឹងគឺអានេះគឺជាតកអស់មួយដែល Affirmation គាត់ថានៅទទួលបានការចាប់អារម្មណ៍ពីសុភមនារីហើយគឺជាតកអស់មួយដែលបើអ្នកនេះបានហត់ហើយប្រកាសជាយល់នៅអត្តន័យណាថាវាគឺជាតកអស់មួយដែលសិចស៊ីបំផុតសម្រាប់បុរសណាសិចស៊ីជាតកអស់សិចស៊ីមួយក្នុងចំណោមតកអស់សិចស៊ីផ្សេងទៀតណាបានហត់សិចមកដោយដែល Affirmation ធ្លាប់បាននិយាយអញ្ចឹង DG Dolce & Gabbana The One or the Parfum នេះគឺអ្នកតាក់គេថ្នោតថ្នោតដែរសារខោមានកម្មៅយើងផ្ទេមានឃើញវាដបបដិញខ្មៅឡើងទៅថ្លាអញ្ចឹងអានេះណា Affirmation ធ្លាប់និយាយអញ្ចឹងបើនិយាយទៅអាចអាចថាជាតកអប់មួយសម្រាប់នៅពណ៌ដែលល្អជាងគេនៅលើពិភពលោកនិយាយសិនខ្លាំងណាហើយគាត់ថាយកវាសម្រាប់បច្ចុប្បន្នគឺវានៅតែអែមណាវានៅតែអែមវានៅតែជាតអមមួយដែលល្អហើយវាជាតអមមួយដែលសិចស៊ីតាក់ទាញស្រស់ស្អាតមែនទែនលក្ខណៈចិត្តមកគឺមនុស្សប្រុសតែម្ដង masculine ណាជក់លក្ខណៈជក់ឈ្ងុយមែនទែនហើយស្ទើររឿងភាពជាប់បន្តិចមិនដែរមិនបញ្ហាអីទេព្រោះបើយើងគិតទៅវាភាពជាប់វាគឺល្អដែរប៉ុណ្ណឹងណាល្អសមរម្យហើយអញ្ចឹងពីចុងក្រោយគឺណា Ferragamo Intense Leather ណាក្លិនស្បែកក៏អូបឈ្ងុយមែនទែន